ពេលចិត្តចូលឆ្នាំអញ្ចឹងអីវ៉ៃអីវ៉ាន់ច្រើនមែនទែនដាក់បញ្ចុះតម្លៃនៅផ្សារ AEON ហើយគេតុបតែងផ្សារតុបតែងកន្លែងធ្វើការអីបែបចូលឆ្នាំអញ្ចឹងដូចបងប្អូនបានឃើញអីវ៉ាន់ច្រើនមែនទែនក្នុងផ្សារ AEON នេះហើយមកផ្សារនេះខ្ញុំប្រាប់បងប្អូនតាមត្រង់ដោយសារនៅក្រៅវាក្តៅពេកអញ្ចឹងក៏ដើរមកផ្សារមើលបានមើលអីទៅវារៀងត្រជាក់ស្រួលដែរហើយខ្ញុំមកនេះថ្ងៃសៅរ៍ថ្ងៃសៅរ៍ពេលល្ងាចដែរអត់ដឹងទៅណាក៏ដើរមកមើលអីវ៉ាន់នៅផ្សារទៅក៏ទិញបានអីវ៉ាន់ខ្លះទៅវិញដែរហើយជារៀងខាងខ្ញុំមកនេះគឺជារៀងគេលក់អីវ៉ាន់គឺ mall របស់ AEON តែម្ដងខ្ញុំនិយាយថា mall AEON ហ្នឹងហមายថា mall របស់ផ្សារហ្នឹងតែម្ដងមិនមែនជាតូបរបស់ brand ឬក៏ម៉ាកល្បីៗអីទេខ្ញុំដើរមើលនេះដើរមើលតាំងពីសម្ភារៈផ្ទះបាយក៏ដូចជាដើរទៅមើលនៅជ្រុងបន្លែជ្រុងអីខ្ញុំថតបានច្រើនដែរថ្ងៃនេះបាញ់កាមេរ៉ាថតមានត្រីសាច់បន្លែអីហ្នឹងតែកន្លែងនេះខ្ញុំឃើញមានគេតុបតែងតាំងចានតាំងអីប៉ុន្តែតម្លៃយើងដឹងហើយនៅផ្សារទំនើបវារៀងថ្លៃជាងនៅខាងក្រៅយើងទិញតាមផ្ទះអីចឹងណាតែអីវ៉ាន់គេក៏គុណភាពល្អដែរអីវ៉ាន់នៅតាម mall ចឹងណាហើយនៅក្នុង mall នេះមិនមែនមានតែកន្លែងលក់អីវ៉ាន់របស់ AEON ទេក៏មានម៉ាកផ្សេងផ្សេងឬក៏ store ឬក៏តូបផ្សេងផ្សេងដែលជា brand របស់ជប៉ុននេះដែរផ្ទះនេះឃើញចឹងចឹងតែថ្លៃបងប្អូនបើអ្នកដូចខ្ញុំអីមិនគិតថាថ្លៃទេព្រោះមួយមានដល់30 40 50ដុល្លារហើយចូលឆ្នាំចឹងក៏ឃើញគេរៀបចំមានស្លាដកមានអីដែរតម្លៃមើលទៅដូចជាមិនថ្លៃទេមកកញ្ចប់មកកញ្ចប់គេហ្នឹងអានេះផ្សារខ្ញុំមកកន្លែងគេលក់អីវ៉ាន់ទូទៅមានកាហ្វេមានអីហើយបងប្អូនទាំងអស់គ្នាចូលឆ្នាំហ្នឹងធ្វើដំណើរទៅណាដែរបើអ្នកនៅក្នុងប្រទេសយើងបានឈប់សម្រាករហូតដល់10ថ្ងៃបើយើងដាក់ច្បាប់ថែមថ្ងៃច័ន្ទហើយថ្ងៃសុក្រអញ្ចឹងនៅបានសល់ពេលឈប់សម្រាកហ្នឹងច្រើនហើយកុំដឹងថាទៅណាទៀតព្រោះអីសេដ្ឋកិច្ចឥឡូវវាមិនសូវស្រួលក៏ដូចជាឥឡូវសាំងមួយសុទ្ធឲ្យឡើងថ្លៃបើមួយសុទ្ធឡើងថ្លៃខ្លាំងមែនតើរហូតដល់2ដុល្លារ8200វា2ដុល្លារអាច2ដុល្លារស្ទើរតិចហើយបើសាំងខ្ទង់5000អញ្ចឹងទៅណាមកណាយើងគិតគូរតិចហើយបងប្អូនអ្នកប្រើប្រាស់ឡានសុទ្ធដំណើរឆ្លងឆ្ងាយអីរៀងចំណាយច្រើនថាទៅមិនចំណាយច្រើនអត់ទៅណាបងប្អូនគាត់មានលទ្ធភាពគាត់អត់ទៅធ្វើដំណើរកម្សាន្តធម្មតាអញ្ចឹងតែគាត់តែអ្នកធ្វើអ្នកទូទៅរៀងពិបាកទប់បន្តិចអ្នករកស៊ីតែត្រូវការប្រើប្រេងឥន្ធនៈប្រើម៉ាស៊ូតប្រើអីនឹងច្រើនហ្នឹងក៏រៀងប៉ះពាល់ដែរពួកគាត់ប្រើក្នុងចំនួនច្រើននេះខ្ញុំមើលជាស៊ុបមន់សម្បុកទៅជាកម្មខ្ញុំកត់សម្គាល់មួយបងប្អូនទឹកដោះគោមកផលិតរបស់ក្រុមហ៊ុនថៃគឺលែងមានហើយដូចខ្ញុំថត AEON នេះគឺសិតតែទឹកដោះគោផលិតនៅខ្មែរយើងហើយនឹងបើមិនចឹងទេគឺម៉ាកផ្សេងតែមិនមែនផលិតនៅប្រទេសថៃអាចជាម៉ាឡេឬក៏មានដាក់ខ្លះបាក់ដាក់ម៉ាកអូស្ត្រាលីតែខ្ញុំមិនដឹងថាផលិតនៅប្រទេសណាទេក្រុមហ៊ុនអូស្ត្រាលីផលិតនៅប្រទេសផ្សេងក៏អត់ដឹងដែរព្រោះខ្ញុំមិនបានអានទេតែបើទឹកដោះគោដែលម៉ាកដូចជាដាច់ឆ្មៀលដូចជា មីជីអីហ្នឹងតែផលិតនៅថៃគឺលែងមានដែរហើយងាកមកកន្លែងនេះគឺកន្លែងគេទិញហូបហ្នឹងយើងទិញទៅយើងគិតលុយទៅញ៉ាំនៅនឹងតែម្ដងមានកន្លែងគេឲ្យញ៉ាំហើយមន់អាចទិញជាមន់មួយក៏បានជាផ្លូវក៏បានហើយមានហិលក៏មានមានអត់ហិលក៏មាននិយាយទៅច្រើនជំរើសច្រើនបើថាដើរផ្សារហត់អាចដាក់ហូបអីមួយចានអីចឹងទៅនៅផ្សារទំនើបនេះអីវ៉ាន់មានតាំងពីថ្លៃមានតាំងពីថ្លៃរៀងទាបរហូតដល់ថ្លៃខ្ពស់ហូបថ្លៃថ្លៃមកមានដែរហើយមកខ្ចប់ខ្ចប់នេះស្រួលបងប្អូនស្រួលទិញតាមមកខ្ចប់ហ្នឹងហើយមានបាយមានអីសាច់អីគេហ្នឹងមាននោះមានម្ហូបច្រើនមកមានតាំងពីត្រីតែងក៏មានមានតាំងពីពងទាចៀនមានអីហ្នឹងច្រើនមកក៏ទៅបងប្អូនផ្សារទំនើបគេព្យាយាមនិយាយទៅធ្វើអីស្អីក៏មានដែរគេបានតែគេស្អីក៏គេអាចឲ្យយើងមើលទៅចង់ទិញទិញដែរសាល់ម៉ុននេះក៏មើលទៅតំហងតំហងបងប្អូនអើយនៅផ្សារនេះបើតាមខ្ញុំដឹងម្ហូបនេះគឺគេធ្វើពីព្រឹកឬក៏ពីថ្ងៃទៅតែដល់ពេលយប់ខ្ទង់8 9យប់គឺគេបញ្ចុះតម្លៃកាន់តែយប់កាន់តែចុះកាន់តែខ្លាំងអាចក្បាលក្បាលប្រឡប់នោះ20%ជប់ខ្លាំងទៅរៀងចុះសល់ចុះ50%អីចឹងទៅហើយបើចឹងទៅរៀងធូរដែរតម្លៃយើងអាចទិញបានទិញហូបបានណាណានេះមានមកខាងបន្លែខាងផ្លែឈើអីនេះវិញមានក្រូចថ្លុងមានអីតរ៉េនក៏ឃើញមានបដើបដើដែរមានបដើបដើតាំងពីលែងបាននាំចេញទៅខាងក្រៅប្រទេសមកបន្លែឬផ្លែឈើដូចជានាស់ដូចជាអីនេះឃើញមានលក់តាមផ្សារទំនើបច្រើនអាចថាមិនមានតែផ្សារ EO ទេណាផ្សារជីបម៉ុងផ្សារអីក៏នាំយកមកលក់ក្នុងតម្លៃមួយធូរដែរបើរដូវកាលមុនគឺលពៅពៅច្រើនមែនតើបន្លែប្លុកអីក៏មានដែរនៅទីនេះអីវ៉ាន់ទីនេះបើយើងទិញហើយយើងត្រូវយកទៅកន្លែងថ្លឹងហើយនៅកន្លែងថ្លឹងហ្នឹងមានបុគ្គលិកគេចាំថ្លឹងឲ្យយើងឲ្យគេបិទតម្លៃដែលយើងត្រូវបង់ណាហើយបើយើងយកទំនិញហ្នឹងទៅគិតលុយនៅតាមបញ្ចូលគេស្រុកយើងហូបចុកអីស្រួលទេបងប្អូនបើយើងចង់បានកន្លែងល្អយើងមកផ្សារទំនើបទៅមានអីវ៉ាន់ដូចគ្នាទាំងអស់តែបើយើងចង់បានរៀងធូរថ្លៃយើងអាចទៅផ្សារយើងធម្មតាទិញបានដូចគ្នានេះខ្ញុំមកមើលថ្លៃគីឡូម៉ាស៊ីនត្រជាក់នេះគេមានតាមទំហំតាមកម្លាំងសេះគេណាមកកន្លែងនេះគឺកន្លែងគេលក់ត្រីស្រស់ស្រស់តម្លៃអីយើងមិនបាច់នេះទេមើលនៅលើនឹងគេដាក់មកតែម្ដងហើយត្រីនេះខ្ញុំឃើញវាទៅនៅស្ងៀមតែម្ដងដូចនេះអញ្ចឹងអត់កម្រើកអីសោះអានេះសាច់គេហាន់ឲ្យស្រាប់ស្រាប់មានច្រើនមកច្រើនម៉ាកដែរមានសាច់គោអូស្ត្រាលីសាច់គោអាមេរិកសាច់គោអីឃើញមានច្រើនហើយសាច់មាន់ស្អីក៏មានមាន់មាននឹងមាន់ស្រែមាន់មិនស្រែទៀតមាន់3សាសគេបិទក្នុងហ្នឹងណាហើយគេធ្វើឲ្យស្អាតស្អាតហើយយើងចង់ទិញយើងមើលទៅយើងស្រឡាញ់មួយណាពេញចិត្តមួយណាទម្ងន់ប៉ុណ្ណានេះមានបិទនៅលើនេះទៅមាន់ខ្មៅមាន់អីក៏មានដែរ ហើយនេះសាច់សាច់ទ្រូមន់ទ្រូមន់នេះគេធ្វើយកតែសាច់ទ្រូងឯងស្លាបមន់អីហ្នឹងក៏មានវាទៅមានទាំងអស់ហ្នឹងបងប្អូននៅផ្សារទំនើបនេះខ្ញុំក៏ថតមកឲ្យបងប្អូនមើលទៅមើលលេងទៅអ្នកតែបានស្គាល់អីអាចមើលទៅប៉ុន្តែខ្មែរពីច្រើនមិនពាក្យតិចតែមិនដែលបានមកមិនក៏ធ្លាប់បលេងធ្លាប់អីចឹងណាបងប្អូនអ្នកស្រុកក្រៅប្រហែលខ្លះប្រហែលជាអត់ទាន់បានដែលបានមកឯងចឹងអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូខ្ញុំតាំងពីដើមដល់ចប់ហើយបងប្អូនទីទៀតនឹងមានវីដេអូថ្មីថ្មីច្រើនបងប្អូនខ្ញុំនឹងបន្តតម្លាក់ចូលក្នុង channel ចែកជូនបងប្អូនទស្សនាទាំងអស់គ្នា។